Bảo tôi sẽ đây bảo đó ni trong clip đầuนี้อาจารย์ធ្វើតាមសំណពររបស់បងប្អូនបានដែរតទៅមួយនឹងការធ្វើតបកងតាក់ពីជាពូមួយកងតាក់ពីជាពូមួយឬហៅកងតាក់ជាដើមហ្នឹងក្នុងคลิปđầuនេះខ្ញុំធ្វើការធ្វើឡើងវិញបាទបង្ហាញទាំងពីររបៀបណាពីររបៀបក៏ប៉ុន្តែអាកងតាក់ចុចពីបាទពីចុចជាពូមួយហ្នឹងធ្វើបាន3របៀបប៉ុន្តែខ្ញុំបង្ហាញតែពីរទេហ្នឹងហើយអារបៀបទី3នោះវាសំខាន់ហើយវាអាចនិយាយថាមុខងារវាច្រើនជាងនេះតែខ្ញុំហាញទៅពីទេតាមមួយនោះខ្សែគឺបាទនេះទីតាំងទី1ដល់ទីតាំងទី2នេះបងប្អូនត្រូវការខ្សែ3សរសៃណាត្រូវរត់ខ្សែ3សរសៃឥឡូវខ្ញុំយកខ្សែទាំងនេះរបៀបចេះដើម្បីទីជួយយល់បាទនេះគឺយើងរត់តាមចេះ4សរសៃក៏បានដែរ4សរសៃក៏បានដែរទុកមួយសរសៃហ្នឹងទុកស្គាល់ថ្ងៃក្រោយបើមានបញ្ហាឆ្លងខ្សែអីយើងប្រើមួយសរសៃនោះស្គាល់បាត់ហ្នឹងណាហ្នឹងហើយតែចេះតិចអូខេហ្នឹងហើយតែតើតោមួយនឹងស៊ីខ្វីឬក្បួនរបស់គេត្រូវរត់3សរសៃណាបងប្អូន3សរសៃតមកទីបងប្អូនធ្វើតាមខ្ញុំណានេះខ្សែ2នេះខ្សែ2នេះនេះខ្សែ2នេះបងប្អូនដាក់នៅជើងសងខាងមកដាក់ជើងសងខាងមិនជើងក្រោយណាបងប្អូនណាជើងសងខាងនេះអូខេរួចដល់ហើយអញ្ចឹងយើងយកខ្សែពណ៌លឿងខ្សែពណ៌លឿងនេះឬមើលខ្សែទី3នេះបងប្អូនយកធ្វើម៉េចបងប្អូនដាក់នៅនេះជើងកណ្ដាលមកនេះដើម្បីឲ្យបងប្អូនស្រួលចំណាំបាទនេះអញ្ចឹងទីតាំងទី2នេះយើងរួចរាល់ហើយអត់មានធ្វើទៀតទេយើងទៅវាម្ដងសិនអាទី2នេះនេះយើងយកកងតាក់ដូចគ្នាមកនេះអានេះខ្សែមួយគូនេះដាក់នៅជើងសងខាងដូចគ្នាណាដាក់ជើងសងខាងដូចគ្នាចង់បញ្ជាក់ថារបៀបទាំងពីរនេះដែលខ្ញុំបង្ហាញនេះបើសិនជាក្នុងករណីបងប្អូនតបច្រាស់ខ្សែខុសខ្សែអីមួយអញ្ចឹងក៏អត់ជាបញ្ហាដែរណាអត់លោត decenter នោះអីទេបាទអត់ផ្ទុះផ្សេងអីទេចឹងដើម្បីងាយយកបងប្អូនបាទបន្តមកទៀតខ្សែកណ្ដាលនេះខ្សែលឿងនេះបាទខ្សែលឿងហើយខ្សែទី3នេះបងប្អូនយកទៅណាបងប្អូនត្រូវភ្ជាប់ជាមួយនេះបងប្អូននេះធ្វើតាមខ្ញុំណានេះអានេះខ្សែអំពូលបងប្អូននេះខ្សែអំពូលនេះអានេះខ្សែអំពូលបងប្អូនណាខ្សែអំពូលបាទហើយនឹងខ្សែកណ្ដាលនេះបងប្អូនដាក់គូបចូលគ្នាហើយបងប្អូនធ្វើការរុំស្គត់វាទៅរុំស្គត់វាទុកម្ដុំនេះណាបាទហើយខ្សែម៉ាស់របស់អំពូលហើយខ្សែម៉ាស់មេនេះខ្សែម៉ាស់អំពូលខ្សែម៉ាស់មេនេះក៏គូបគ្នាដូចគ្នាដែរណានេះគូបដូចគ្នាហើយយើងទុកម្ដុំយ៉ាងមកណាអូខេអញ្ចឹងយើងនៅសល់ខ្សែមេនេះខ្សែមេនេះខ្សែមេបាទខ្សែមេពី center ហ្នឹងបងប្អូនយកទៅណានេះខ្សែមេហ្នឹងយើងដាក់នៅនេះឃើញនៅសល់មកបន្លោយជើងកណ្ដាលដាក់ជើងកណ្ដាលនេះមកបាទឥឡូវយើងចុចលើវាយើងអាចធ្វើបែបបានបាទនេះបើកនេះបិទបាទអានេះបើកបាទនេះបិទអូខេវិធីទី1ត្រូវហើយតោះមើលរបៀបទី2ឬក៏វិធីទី2ម្ដងតោះរបៀបទី2ជើងកងតាក់នៅទីតាំងទី2នេះយើងអត់លេងអត់នេះវាទេទុកវាដដែលចឹងមកណាជើងកងតាក់ទី2នេះទុកវានៅដដែលមកយើងលេងនេះវិញទៀតដូរវិញអញ្ចឹងអានេះនៅដដែលនោះណានេះខ្សែពីនៅជើងសងខាងដដែលមកបាទបងប្អូនធ្វើតាមខ្ញុំណាបងប្អូនឃើញនេះខ្សែលឿងខ្សែលឿងnàyគេហៅខ្សែទី3ហ្នឹងណាបងប្អូនធ្វើតាមខ្ញុំណាបងប្អូនដាក់កន្លែងនេះដាក់កន្លែងនេះដាក់នៅកងតាដាក់នៅជើងកណ្ដាលមកនេះទី2បាទអូខេបាទអញ្ចឹងនិយាយដល់ខ្លីគឺអាពីរនេះដូចគ្នាណាធ្វើដូចគ្នាមកណាអូខេបាទអញ្ចឹងយើងនៅសល់អានេះខ្សែម៉ាស់មេហើយខ្សែម៉ាស់អំពូលទុកនៅដដែលណាខ្សែម៉ាស់មេម៉ាស់អំពូលនៅដដែលណាបាទហើយយើងគូបចូលរុំស្គត់វាទុកទៅបាទអញ្ចឹងយើងនៅសល់2កតុយខ្សែអំពូលមួយខ្សែមេមួយអញ្ចឹងយើងធ្វើម៉េចបងប្អូនឥឡូវយើងយកខ្សែអំពូលមុនខ្សែអំពូលនេះជើងសងខាងនេះបងប្អូនជើងសងខាងខាងនេះឆ្វេងស្ដាំនេះបងប្អូនដាក់ខ្សែអំពូលហ្នឹងនៅជើងមួយណាមុនក៏បានដែរណាដាក់ខាងឆ្វេងមុនក៏បានខាងស្ដាំមុនក៏បានដែរបញ្ហាទេបាទឥឡូវរួចរាល់ហើយបាទខ្សែអំពូលយើងដាក់ចូលជើងខាងនេះហើយបាទហើយបន្តទៀតនេះបងប្អូនខ្សែមេនេះខ្សែមេចេញពី decenter នេះបងប្អូនដាក់នៅជើងខាងស្ដាំវិញណាខាងស្ដាំវិញដាក់ខាងនេះដាក់ជើងខាងនេះបាទអូខេរួចរាល់ហើយតោះមើលការតេស្តរបស់គ្នាតើវាដំណើរការតោះឥឡូវខ្ញុំបើកទៅហើយបើកលឺបិទបើកអូខេ